អត្តន័យនៅពីក្រោយអសរ EXP និងអសរ BBF នៅលើកញ្ចប់អាហារ Hudale មានន័យយ៉ាងដូចម្ដេចហើយថាតើមួយណានៅអាចទទួលទានបាននោះលោកអ្នកនាងប្រិយមិត្តជាទីមេត្រីពេលខ្លះការដែលយើងទិញអាហារមកស្តុកទុកចោលរយៈពេលយូរនៅពេលដែលបើកទូទឹកកកម្ដងរបស់ខ្លះក៏ច្រើនពេកក៏មានតែរឿងបោះចោលហើយរបស់ខ្លះទៀតក៏ហួសកាលបរិច្ឆេទផលិតឬក៏យើងនិយមហៅថាហ៊ូដាឡេក៏មិនអាចយកមកទទួលទានបានដែរក៏ប៉ុន្តែយ៉ាងណាបើនិយាយអំពីផលិតផលចំណីអាហារហូបចុកដែលហួសកាលកំណត់ឬយើងហៅថាហ៊ូដាឡេគឺមាន2ប្រភេទហើយជឿថានៅពេលដែលទៅទិញអ្នកប្រកាសជាទម្លាប់មើលបាតឬផ្នែកខាងក្រោយនៃកញ្ចប់ឬក៏កំប៉ុងរបស់វាដោយឃើញមានពាក្យ2រវាងពាក្យ EXP និង EHD ជាមួយនឹងពាក្យ BBF និង BBE ជាដើមមនុស្សជាច្រើនដឹងត្រឹមថាវាជាសញ្ញាបង្ហាញអំពីកាលបរិច្ឆេទហ៊ូដាឡេក៏ប៉ុន្តែអ្នកមិនដឹងនោះទេថាមានមួយគឺនៅតែអាចបន្តទទួលទានបានបើទោះបីជាផុតកាលបរិច្ឆេទយ៉ាងណាក៏ដោយដូច្នេះហើយនៅក្នុងវីដេអូមួយនេះយើងនឹងនាំប្រិយមិត្តទៅដឹងទាំងអស់គ្នាថាតើអត្តន័យនៅពីក្រោយអសរកាត់ទាំងអស់នេះមានអត្តន័យបែបណាខ្លះដូច្នេះសូមនាំអរំប្រិយមិត្តលោកអ្នកនាងទៅតាមដានលំអិតជាមួយនឹងយើងខ្ញុំដូចតទៅទី1អសរកាត់ EHP ឬក៏ EHD ដែលមកពីពាក្យពេញថា expiration អសរកាត់មួយនេះគឺជាការបង្ហាញនៃការបរិច្ឆេទផុតកំណត់នៃគុណភាពអាហារហើយវាមិនត្រូវបានអនុញ្ញាតឲ្យលក់ក្រោយផុតកាលបរិច្ឆេទនោះទេប្រភេទអាហារឬក៏ផលិតផលទាំងនេះហាមដាច់ខាតមិនឲ្យយកទៅទទួលទាននោះទេក៏ព្រោះតែវាអាចបង្កជាផលប៉ះពាល់ដល់សុខភាពនិងមានគ្រោះថ្នាក់ដល់អាយុជីវិតបានផងដែរទី2អសរកាត់ BBF ឬក៏ BBE ដែលពាក្យពេញវាគឺមកពីពាក្យ Best Before អសរកាត់នេះគឺមានអត្ថន័យថាវាគឺជាការបង្ហាញនៅការបរិច្ឆេទផុតកំណត់នៃគុណភាពអាហារដូចគ្នាហើយវាក៏មិនត្រូវបានអនុញ្ញាតឲ្យលក់នៅក្រៅផុតកាលបរិច្ឆេទនោះផងដែរក៏ប៉ុន្តែវានៅអាចទទួលទានបានក៏រាន់តែថាគុណភាពអាហារមិនល្អដូចមុនហើយកម្រិតអាហាររូបត្ថម្ភដែលមានផ្ទុកក្នុងអាហារទាំងនោះក៏មិនពេញលេញដូចមុនទាំងស្រុងនោះដែរនិយាយឲ្យស្រួលស្ដាប់ទៅនោះគុណភាពអាហារធ្លាក់ចុះក្រោយផុតកាលបរិច្ឆេទដែលបានចុះផ្សាយក៏ប៉ុន្តែយ៉ាងណាក៏ដោយយើងមិនណែនាំឲ្យអ្នកទាំងអស់គ្នាបន្តបរិភោគអាហារដែលផុតកាលបរិច្ឆេទនោះឡើយបើទោះបីជាប្រភេទដែលគេចុះអសរ EHP ឬក៏ BBF គ្រាន់តែថាបើក្នុងករណីចាំបាច់ដែលខ្វះពំបានអ្នកអាចយកទៅទទួលទានបានសម្រាប់អាហារដែលមានអសរ BBF ក៏ប៉ុន្តែសូមពិនិត្យផងនៅគុណភាពខាងក្រៅថាតើវាមានដុះផ្សិតអ្វីឬក៏អត់ប្រសិនណានៅល្អដូចសភាពដើមលោកអ្នកគឺអាចទទួលទានបានចែករំលែកវីដេអូមួយនេះទៅកាន់មនុស្សជាទីស្រឡាញ់របស់អ្នកប្រសិនបើលោកអ្នកគិតថាវីដេអូមួយនេះផ្ដល់គុណតម្លៃសម្រាប់លោកអ្នកនៅសូមបងប្អូនប្រុងប្រយ័ត្នអាហារទាំង5មុខនេះប្រសិនបើទុកក្នុងទូទឹកកកកាន់តែយូរនោះវាកាន់តែបង្កជាតិពុលកាន់តែច្រើនឡើងវាជាការពិតណាស់ទូទឹកកកគឺជាការច្នៃប្រឌិតដ៏អស្ចារ្យដែលអាចជួយរក្សាអាហារបានយូរនិងងាយស្រួលសម្រាប់ជីវិតប្រចាំថ្ងៃរបស់មនុស្សយើងក៏ប៉ុន្តែបើទោះបីជាយ៉ាងណាក៏ដោយការចាត់ទុកទូទឹកកកជាទូផ្ទុកទំនិញគ្រប់យ៉ាងនោះគឺវាអាចបង្កគ្រោះថ្នាក់ដល់សុខភាពរបស់យើងទៅវិញដូច្នេះដើម្បីជៀសវាងបាក់តេរីមេរោគនិងសារធាតុពុលអាហ្វ្លាតុកស៊ីនដែលជាសារធាតុបង្កគ្រោះថ្នាក់អាហារគួរតែត្រូវបានគេយកចេញពីទូទឹកកកបន្ទាប់ពីមួយសប្តាហ៍អាហ្វ្លាតុកស៊ីនវាគឺជាផ្សិតបង្កមហារីកប្រភេទទី1ដែលជាទូទៅមាននៅក្នុងពពុះអាហារដែលមានដុះផ្សិតដូច្នេះហើយនៅក្នុងវីដេអូមួយនេះយើងសូមលើកយកអាហារ5ប្រភេទដែលត្រូវបានក្រុមអ្នកជំនាញណែនាំមិនគួរឲ្យដាក់ក្នុងទូទឹកកកយូរនោះឡើយព្រោះវាអាចបង្កគ្រោះថ្នាក់ដល់សុខភាពខ្លាំងជាទីបំផុតទី1ប្រភេទអាហារជ្រក់ថ្វីត្បិតតែអាហារជ្រក់វាគឺជាប្រភេទអាហារបែបរហ័សនិងមានរសជាតិឆ្ងាញ់យ៉ាងណាក៏ដោយក៏ប៉ុន្តែវាមានអំបិលច្រើនខ្លាំងណាស់ហើយបើយោងទៅតាមអ្នកជំនាញផ្នែកបេះដូងនិងក្រុមគ្រូពេទ្យសរសៃឈាមខួរក្បាលជាច្រើនបានណែនាំអំពីមូលហេតុដែលអាចកើតមានជំងឺមេតាបូលីសរ៉ាំរ៉ៃដូចជាជំងឺលើសឈាមនិងជំងឺលើសជាតិខ្លាញ់ក្នុងឈាមផងដែរប្រសិនបើលោកអ្នកទទួលទានពពុះអាហារជ្រក់ច្រើនលើសលប់នោះ
Mà nó chỉ chẳng cần thà ca đai để xa tốt bộ phết à hà chỗ nực nông tu tự cọ nú. Cứ vì à chui để xa ai bộ phụ à hà chỗ thiệt ổn nú. Nâng bản dũ, nâng à tư tu tiên bàn bàn tò tìm. Có bàn tay dạng nà có đáy, nít cứ chỉ ca yu khó sở lạ. Ca đai tốt bộ phụ à hà chỗ nực nông tu tự cọ ở dựa bê dù bê nú. Nú viên nâng thơ ai xa được thiệt mì giang để kia ai chung một thà nai trái. Miễn ca ca lăng phục phong đầy. Hai nửa bê đai cầm hấp nai trái lướt bị sẵn đá. Viên nâng bỏng cao ơn hát nịp hay nây ca bỏng co chùm ngư mà hà rịch bán phòng đầy. Lớt tay pin đi tiệt đường, bà đi dạ ca sao ông được nông tu tự cọ ra bỏ nế. Có ác bỏng đá lòi bà đi màn aflatoxin cao ơn lớn. Bỏng co ở miền ca bồn thuê đón, nâng mình bắt đầu ả thạc bà giao đó sau cấp hiếp ra bỏ dưới nô lời. Đó chứ này hai bà sân bà lục nệ chọn ai ả hà chữ rộn nơi tại miền rùa chết chắc ngánh. Nâng đã xa ba nơi sổ vật tỷ phiếp xâm rạp sổ cực phiếp ở bài dưỡng nữ. Xong bà ra bộ phụ ả hà tiệc ổ ni ở bàn trầm trấu. Hai trời bà gọt tha để xa tục viết ở bàn trầm trấu phong đầy. Tí bì, bộ phụ bàn lại xa lạc bài tòm. Bàn lại xa lạc sọt sọt đôi chia xa lát khát ná bài tón, xa lạc tấm. Cứ mình xa xóm xóm rạp tục nông tu tự cọ yếu đồ lầy. Nếu cả đào xa tay bộ phụ bằng lại xa lạc bài tón. Cứ xa rõ ná, tuấn, phối, nâng nghề chắp rồi lùi phòng đáy. Bằng tốt bị bàn đã viết được nông bạc đại giả ca sẽ toàn là phép tiệp nụ. Bài dông từ tam cầm nệ chùm niến. Cả đại đại xa tục bằng lại xa lạc nực nông tu tự cọ yếu. Cứ ách bằng đà lòi miền bất tài cam đồng bồn mùi chùm nún. Đối chia rồi lùi chắp rõ hát. Bằng cao lất tập hiếp này ca sôi rồi lùi. Nâng thêm tiếng bằng cao ơn hà nịp hay này ca phá lật à phá tục xín. Đã chia xa rất thiệt nghe bằng co cửa thân nạ chùm bốt sọc hiếp ở bài dương phòng đầy. Lời tay bình này tiết nữ, bàn lại xa lắc miên xa mặt thịt phía phá lật xa rạch thịt cổ thân á. Còn xa cầm một phép ở bộ ổng xìm nâng bộ phục bạc tỷ rí. Đã thưa ai ca để xa tục bàn lại xa lắc nực nông tu tật có. Mình mềm chia đồng nó xa rai đồ bà sao bóng phót xâm rắp nẹ nụ tì. Chùm nụ một quýnh, lục nẹ cư tay để xa bàn lại bày tón nơi bị thằng ấy. Hai tục viên nơi còn lại đại xa ngút ngài phi bần lưu bệ á tết đòi phát tuôn. Nếu có ai chú ý bằng lại xa lạc ở xa bàn căn tài dũ nâng lõ, nâng ở xa bàn nơi phép xa rọc bằng bóng, các đối chí xa là thiết trình chấm ở bọc bụi vía bán lõ phòng đầy. Cả thuộc bài này, vía nâng ai lưu cổng bộ sốc ở phép ở rằng cái rõ bỏ nế ở căn tài lõ bằng xa, nâng phép đại dương tư tu tiên viên nụ. Tí bảy, bộ phụ phái chơi trâu bệnh. Bộ phụ phá lại chơi trâu bếch cứ chia phá lật tập hòa à hạ đại nghiêng xe rùl rộng bát ở tạm tìm xá, nâng phá xa tùm nơm chia chả ơn nơi chung vinh khôn nhường. Đào mình kết ổng phí ra đời cá nơi chân năm đạm đo nô lời. Còn bàn tay bà thọ bây chia dạng na cỏ đáy, nếu cả đào xa tay đồng rơi ca rộng bỏ nẹ bà rác, mà nô chia chả ơn bàn tình viên hai tục viên nực nông tu tự có, đam mấy bà nâng tư tu tiên viên bàn dù phòng này. Có bàn tay lúc này trở tại cột xung quanh thá, mình mến cổ phái chơi tiếng ớt, sụt tại xa xóm, nâng để xa tục khăn nông tu tự cọ ra bỏ nẹ nụ lời. Cá đại phục tục khăn nông tu tự cọ dú, bộ phụ phái chơi trở bách tiếng ớt này, ách nâng trở bàn cắt bàn thoi phép xa rọc nơi phái chứ. Hai việc vừa ai bạch bóng nơi ao chìa rốt, nâng xa ra thịt chân châm ở bỏ phái chơi phòng đáy, để vừa ai phụ viên mình mến xa vật tự phép khăn nông ca tự tu tiên nụ lời. Đó chân này hãy dọc lọ nụ, lục nẹ thật đăng ẩm phí vị thi lọ, khăn nông ca để xa tục phái chứ, đam bây để xa tục viết ở bàn dũ, nâng nâng sọ phong đầy. Bọn thaym bì lưu ca để xa tục nơi sẽ tốt nập hiệp trầm trời nụ, rộng bíp để xa tục phái chứ, viết có chơi đứng xâm khăn bằng phật xâm rắp lục nẹ. Chị ưu thị hó, phái chứ mùi chùm nún, đôi chế chết, mà nó, phái bếch, phái bóng, rưu có phái cớ chế đàm lạ nú. Ác trang ba rịa xa tục giang lõ, nơi khăn nông sẽ tôn hạp hiệp từ trịa xóm lồ mồm, nâng mình chăm bạch đã viên được khăn nông tu tự cọ nụ lầy. Tí buồn, bộ phết côi tiêu sở. Vì chỉ cả bản nạp bởi dân mật lục nền yến, sắp ngày ní, mà nuôi dân phía chả nì dùng phương nông bằng chọc, nâng cười tiêu nở phát tiết đồng bây tù tiến. Có bản tay bà nhà hà nú cư tha cười tiêu sở, rưu mà sai cười tiêu nú, chả rán tay miên ai dụ cà lạc lấy. Miên này tha cư tâm tại bí bày tháng ngày bỏ nấu, viên nâng khôi tự hỏi. Đồ chân này đồng bây đã xa vì ai bàn dư nú, mà nuôi chỉ chả rán tay tay miên tùm lộp đã xa vì tốt nực nông tu tự cỏ. Có bàn tay bàn thọ bây chia dạng này cả đói. Xong rắp bộ phết cười tiêu mươi chùm nún. Cá đại tục nông tu tự có. Viên mình mang chia đồng nọ xa rai đo lọ bòm phót xong rắp lúc nẹ nụ tì. Tạm bật tứ, viên mình tâm tay mình chui bình dìa ca bạ đi chạy. Cá đại xa bàn dư ở bò cười tiêu bàn nổ tế.
ប៉ុន្តែវាក៏មានគ្រោះថ្នាក់ផងដែរក៏ព្រោះតែវាងាយនឹងខូចនិងងាយផលិតបាននៅជាតិពុលដែលគេឲ្យឈ្មោះថាអាផ្លាតុកស៊ីនដូច្នេះហើយដើម្បីរក្សាគុយទាវឲ្យនៅស្រស់ល្អនិងមានសុវត្ថិភាពសម្រាប់សុខភាពរបស់លោកអ្នកលោកអ្នកត្រូវយកចិត្តទុកដាក់លើការរក្សាទុកនិងប្រើប្រាស់ឲ្យបានត្រឹមត្រូវក្នុងរយៈពេលដ៏ខ្លីបំផុតទី5គ្រឿងទេសស្ងួតគ្រឿងទេសស្ងួតវាគឺជាផ្នែកមួយដែលមិនអាចខ្វះបាននៃមុខម្ហូបជាពិសេសគ្រឿងទេសស្ងួតដូចជាម្សៅខ្ទឹមម្សៅម្ទេសម្សៅរមៀតឬក៏ម្សៅគ្រឿងទេសផ្សេងៗទៀតជាច្រើនបើទោះបីជាយ៉ាងណាក៏ដោយមនុស្សជាច្រើននៅតែមានទម្លាប់រក្សាទុកវាយ៉ាងសាមញ្ញបំផុតក៏ប៉ុន្តែប្រសិនបើលោកអ្នកមិនដឹងហើយរក្សាវានៅក្នុងទូទឹកកកនោះវានឹងងាយបង្កគ្រោះថ្នាក់ដល់សុខភាពរបស់អ្នកខ្លាំងជាទីបំផុតតាមការពិតមិនមែនគ្រឿងទេសទាំងអស់គឺសមរម្យសម្រាប់ការរក្សាទុកក្នុងទូទឹកកកទាំងអស់នោះឡើយការដែលធ្វើបែបនេះវានឹងធ្វើឲ្យគ្រឿងទេសទាំងអស់នោះងាយនឹងមានសំណើមនិងលូតលាស់យ៉ាងឆាប់រហ័សនៅពពុះបាក់តេរីដែលនាំទៅដល់ការបង្កើតជាតិពុលម្យ៉ាងដែលគេឲ្យឈ្មោះថាអាហ្វ្លាតុកស៊ីនដែលជាសារធាតុពុលងាយនឹងបំផ្លាញសុខភាពរបស់យើងនៅពេលដែលយើងទទួលទានវាចូលក្នុងរាងកាយដូច្នេះយកល្អលោកអ្នកគូតែរក្សាគ្រឿងទេសស្ងួតទាំងអស់នោះនៅសីតុណ្ហភាពត្រជាក់ល្មមនិងទុកនៅកន្លែងដែលស្ងួតចែករំលែកវីដេអូមួយនេះឲ្យបានច្រើនប្រសិនបើជាលោកអ្នកនាងយល់ឃើញថាមានគុណតម្លៃសម្រាប់លោកអ្នកឬមនុស្សជាទីស្រឡាញ់របស់លោកអ្នកនោះត្រូវប្រញាប់បដូរជ្រុញចេញភ្លាមប្រសិនបើលោកអ្នកសង្កេតឃើញថាជ្រុញរបស់អ្នកលេចចេញនៅសញ្ញាទាំង4នេះវាជាការពិតណាស់ជ្រុញគឺជាសម្ភារៈចាំបាច់នៅក្នុងផ្ទះបាយដែលយើងត្រូវប្រើប្រាស់រាល់ថ្ងៃដើម្បីកាប់សាច់ហាន់សាច់ឬក៏បន្លែជាដើមនៅពេលដែលរៀបចំចំអិនអាហារក៏ប៉ុន្តែជ្រុញដែលមានអាយុកាលយូរវាក៏អាចជាប្រភពចម្លងមេរោគចូលទៅក្នុងអាហារដែលជាហេតុធ្វើឲ្យយើងមានបញ្ហាសុខភាពធ្ងន់ធ្ងរផងដែរបើយោងតាមអ្នកជំនាញបានឲ្យដឹងថាយើងគួរតែផ្លាស់ប្ដូរជ្រុញថ្មីនៅពេលដែលយើងសង្កេតឃើញជ្រុញដែលយើងកំពុងប្រើប្រាស់សប្ដាហ៍ថ្ងៃលេចចេញនៅលក្ខណៈទាំង4នេះទី1ជ្រុញមានស្នាមឆ្កូតច្រើនជ្រុញដែលមានស្នាមឆ្កូតច្រើនជាពិសេសស្នាមឆ្កូតដែលជ្រៅធ្វើឲ្យយើងមានការពិបាកក្នុងការលាងសម្អាតឲ្យបានស្អាតល្អហើយស្នាមឆ្កូតទាំងនោះអាចផ្ទុកទៅដោយសំណើមមេរោគជាច្រើនអាចសំងំនៅក្នុងចន្លោះស្នាមឆ្កូតទាំងអស់នោះហើយរីកដុះដាលអាចចម្លងមេរោគចូលទៅក្នុងអាហាររបស់យើងបានទី2ជ្រុញមានក្លិនមិនល្អប្រសិនបើកាលណាជាជ្រុញរបស់អ្នកមានក្លិនមិនល្អនោះបើទោះបីជាយើងលាងសម្អាតហើយក៏នៅតែមានក្លិនទៀតនោះមានន័យថាជ្រុញផ្ទុកទៅដោយមេរោគហើយដូច្នេះលោកអ្នកគូតែលាងសម្អាតឲ្យបានស្អាតហើយយកល្អបំផុតនោះគូតែផ្លាស់ប្ដូរជ្រុញថ្មីមកទី3ជ្រុញមានអាយុកាលលើសពី1ឆ្នាំបើយោងតាមអ្នកជំនាញបានណែនាំឲ្យប្ដូរជ្រុញថ្មីរៀងរាល់1ឆ្នាំម្ដងក៏ប៉ុន្តែយើងអាចប្ដូរជ្រុញជាញឹកញាប់ជាងនេះទៅតាមការប្រើប្រាស់តិចឬក៏ច្រើនឬក៏តាមប្រភេទជ្រុញឬក៏តាមសភាពស្នាមឆ្កូតក្លិនក៏ដូចជាទ្រង់ទ្រាយរបស់ជ្រុញផងដែរទី4ជ្រុញពិបាកក្នុងការលាងសម្អាតនៅពេលដែលលោកអ្នកលាងជ្រុញយើងត្រូវតែប្រើកម្លាំងខ្លាំងនិងត្រូវប្រើពេលយូរទើបអាចសម្អាតជ្រុញបានស្អាតល្អហើយជួនកាលទៀតនោះក៏មិនអាចសម្អាតបានស្អាតល្អទៀតដោយសារតែនៅសល់ស្នាមប្រឡាក់កត្តាទាំងអស់នេះអាចបណ្ដាលមកពីជ្រុញមានស្នាមឆ្កូតច្រើននិងជ្រៅដែលជាកន្លែងផ្ទុកទៅដោយពពុះបាក់តេរីនិងមេរោគរាប់សិបប្រភេទវិធីសាស្ត្រក្នុងការថែទាំជ្រុញឲ្យបានស្អាតល្អជាពិសេសគឺជ្រុញឈើនោះយើងអាចថែទាំជ្រុញរៀងរាល់2ទៅ4ខែម្ដងដោយលោកអ្នកលាងសម្អាតជ្រុញឲ្យបានស្អាតល្អរួចហាលថ្ងៃឲ្យស្ងួតលាបទឹកខ្មេះឬក៏ទឹកក្រូចឆ្មារលើជ្រុញរោយអំបិលពីលើជ្រុញដុសជ្រុញឲ្យសប់ទុកចោល20នាទីហើយលាងសម្អាតរួចហាលថ្ងៃឲ្យស្ងួតលោកអ្នកអាចចាក់ប្រេងចម្រាញ់ពីគ្រាប់ទំពាំងបាយជូរឬគ្រាប់អាល់ម៉ុនពី3ដំណក់លើជ្រុញរួចលាបឲ្យសប់លើជ្រុញដែលអ្នកបានប្រើប្រាស់ក
ការដែលលាងសម្អាតជ្រុញបន្ទាប់ពីប្រើរួចវាក៏ជួយឲ្យជ្រុញរបស់លោកអ្នកប្រើប្រាស់បានយូរនិងមានអនាម័យខ្ពស់ដូច្នេះយើងគួរសម្អាតជ្រុញភ្លាមបន្ទាប់ពីប្រើប្រាស់រួចជាមួយនឹងសាប៊ូនិងទឹកក្តៅឧណ្ហៗបន្ទាប់មកលោកអ្នកត្រូវយកជ្រុញទៅហាលថ្ងៃឲ្យស្ងួតដើម្បីប្រាកដថាអាចកម្ចាត់មេរោគទាំងស្រុងពីលើជ្រុញរបស់អ្នកបន្ទាប់មកលោកអ្នកត្រូវដាក់ជ្រុញបញ្ឈរនៅកន្លែងដែលស្ងួតល្អនិងមានខ្យល់អាកាសចេញចូលដើម្បីការពារជ្រុញពីការឡើងសំណើមដែលធ្វើឲ្យកកើតពពុះបាក់តេរីនិងមេរោគឡើងផងដែរចែករំលែកវីដេអូមួយនេះឲ្យបានច្រើនប្រសិនបើលោកអ្នកគិតថាមានគុណតម្លៃសម្រាប់អ្នកនិងមនុស្សជាទីស្រឡាញ់របស់អ្នកនោះ